បាទសូមអរញ្ញាគ្រូជម្រាបសួរពុកម៉ែបងប្អូនបាទនៅក្នុងពីនិតាយើងវាត្រឡប់មកជួបគ្នាបន្តជាមួយនឹងលទ្ធផលឆ្នាំវៀតណាមចេញពីយប់ម៉ោង 6:30 ថ្ងៃទី 15 ខែមិថុនាឆ្នាំ 2021ចំពោះបងកលេសមើលលើតារានេះឃើញថា 3លេខសម្រាប់ប៉ុស្តិ៍អបាទប៉ុស្តិ៍អ3លេខគឺមានលេខ 7 3 ពី 6 7ហើយនឹង 00 3ហើយប៉ុស្តិ៍អា2លេខវិញគឺ 78 8បាទ 7 8 2 3 6និង 23គឺមានលេខ 4 8 3បាទរីឯប៉ុស្តិ៍ពីលេខគឺមានលេខ